សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពី Samsung Galaxy M10 និង Samsung Galaxy M20 បាទដែលក្រុមហ៊ុន Samsung ទើបតែបានបញ្ចេញថ្មីៗនៅប្រទេសឥណ្ឌាអូខេអញ្ចឹងឥឡូវនេះយើងចង់ដឹងថាតើ Samsung ពិតជាបានបញ្ចេញទូរស័ព្ទ mid range high spec ល្អមែនដែរឬក៏អត់ហើយយើងចង់ដឹងថាតើទូរស័ព្ទ Samsung Galaxy M10 និង Samsung Galaxy M20 មួយនេះអាចប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុន Xiaomi ឬក៏ Asus ជាដើមអូខេអញ្ចឹងខ្ញុំសូមនិយាយទៅលើ spec របស់ Samsung Galaxy M10 មុនសិនបាទអញ្ចឹងខ្ញុំចង់និយាយថា spec របស់វាពិតជាមិនល្អនោះទេណាយើងឃើញថាវាបំពាក់កម្លាំងម៉ាស៊ីនដ៏ខ្សោយបាទដែល Samsung បានបំពាក់យូរមកហើយ Samsung ប្រភេទ Exynos មួយនេះណាបាទដែលមានឈ្មោះថា Exynos 8870បាទ VG octa core processor បាទក្នុងនោះយើងឃើញថាវាមាន RAM ត្រឹមតែ 2G ឬក៏ 3G តែប៉ុណ្ណោះណាក៏មាន memory រហូតដល់ចាប់ពី 16GB ឬក៏ 32GB សម្រាប់តម្លៃប៉ុណ្ណឹង$100ជាងនេះខ្ញុំគិតថាវាល្មមដែរ spec ប៉ុណ្ណឹងហើយយើងក៏មិនអាចសុំលើសពីអ្វីដែលយើងចាយនោះដែរយើងឃើញថាតម្លៃ100ជាងដូចជា110អញ្ចឹងណាចំពោះ RAM 2G ជាមួយនឹង memory ក្នុងម៉ាស៊ីន 16GB បាទអញ្ចឹងបើសិនជាយើងគិតថា$110នេះយើងប្រើវាសម្រាប់ធ្វើការលេងហ្គេមនោះបាទអញ្ចឹងខ្ញុំគិតថាវាទៅមិនរួចទេហើយយើងក៏អាចប្រហែលជាមានជម្រើសផ្សេងទៀតនៅលើទីផ្សាររបស់យើងផងដែរណាដូចជារកមើលទូរស័ព្ទពពួក Redmi Note 5 Redmi Note 4អញ្ចឹងទៅចេញពីក្រុមហ៊ុន Xiaomi ណាបាទអញ្ចឹងយើងឃើញថាទូរស័ព្ទទាំងនោះវាមាន spec ល្អជាង Samsung Galaxy M នេះចំពោះកម្លាំងម៉ាស៊ីនរបស់វាបាទអញ្ចឹងយើងឃើញថាខ្សោយ RAM ក៏តិចទៀតបងប្អូនណា RAM 2G ហើយជាមួយនឹង memory ក្នុងម៉ាស៊ីន 16GB បាទអញ្ចឹង Samsung នេះគឺជាឆ្នាំ2019ណា Samsung បាទអញ្ចឹងប្រើឯងគួរតែគិតទៅខ្ញុំសូមហៅ Samsung ថាប្រើចុះណាបាទអញ្ចឹងយើងបញ្ចេញទូរស័ព្ទបើសិនជាប្រើឯងដាក់តម្លៃធូរអញ្ចឹងហើយប្រើឯងឲ្យ spec មកគេធូរអញ្ចឹងដែរហ្នឹងអញ្ចឹងវាពិបាកនឹងធ្វើការប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនគេផ្សេងមែនទែនបាទអញ្ចឹង$110នេះក៏មិនតិចហើយក៏មិនច្រើនដែរវាធូរណាស់តែហើយប៉ុណ្ណឹងណាបាទអញ្ចឹងយើងឃើញថាមាន Xiaomi មួយទៀតណាប្រើបាទ Xiaomi គេ$150បាទមាន RAM 3G ប៉ុន្តែ Snapdragon 660ហើយប្រើ Full HD plus resolution ណា Samsung ណាប្រើ Samsung បាទអញ្ចឹងប្រើឯងគួរតែគិតណាកន្លែងហ្នឹងខ្ញុំអត់យល់ដែរណាបាទ$110និង$150អញ្ចឹងខ្ញុំជឿថាគេសុខចិត្តចាយ$30-40ទៀតទៅទិញ Redmi Note 7 ហើយបាទអញ្ចឹងនេះគឺខ្ញុំនិយាយទៅលើ Samsung Galaxy M10 ឥឡូវយើងក៏លេចមើលទៅលើ spec អេក្រង់ពវាម្ដងបាទអញ្ចឹងយើងឃើញថាអេក្រង់ពវាហ្នឹងគឺមានទំហំ 6.2 អ៊ីនបាទជាមួយនៅបច្ចេកវិទ្យាអេក្រង់ TFP ណាពពួក IPS ដែរប៉ុន្តែវាល្អបងប្អូនណា TFT មួយហ្នឹងណាបាទអញ្ចឹងអេក្រង់មួយហ្នឹងវាល្អជាងអេក្រង់ IPS LCD ធម្មតាហើយវាក៏ថ្លៃជាង IPS LCD ធម្មតាផងដែរណាបាទអេក្រង់បានល្អก่อนបាទប៉ុន្តែងាកមកលើ resolution របស់វាបាទនិយាយពីកម្រិតនៃការបង្ហាញរបស់វាមកហ្នឹងគឺបានត្រឹមតែ 720p ទេបាទអញ្ចឹង Samsung ប្រើនេះគឺជាឆ្នាំ2019ប្រើឯងគិតណាបាទអញ្ចឹងឲ្យអេក្រង់គេប៉ុណ្ណឹងបាទអញ្ចឹងវាពិតជាពិបាកនឹងទទួលមែនទែនបាទអញ្ចឹងសម្រាប់ខ្ញុំមិនដែល recommend បងប្អូនណាឲ្យងាកមកមើលទូរស័ព្ទដែលមានអេក្រង់ក្រោម1080នោះទេបាទ1080មកល្មមតែម្ដងណាប៉ុន្តែប្រើឯងដាក់ 720p អញ្ចឹងពិតជាពិបាកមែនទែនបាទអញ្ចឹងខ្ញុំជឿថានៅតែមានជម្រើសផ្សេងទៀតសម្រាប់ខ្ទង់100ជាងណាអូខេអញ្ចឹងងាកមកលើប្រព័ន្ធ Android របស់វាវិញបាទអញ្ចឹងប្រើឯងដាក់ Android Oreo ចំនួន8.1 ហ្នឹងណាហើយជាមួយនឹង Experience UI របស់ប្រើ 9.5 អត់មាន One UI អីទេបាទអញ្ចឹងនេះឆ្នាំ2019ណា Samsung ណាប្រើបាទអញ្ចឹងប្រើឯងឲ្យ Android ចំនួន8អញ្ចឹងវារៀង outdate បន្តិចហើយណារៀងហួស delay បន្តិចអូខេអញ្ចឹងងាកទៅមើលកាមេរ៉ាម្ដងបាទអញ្ចឹងកាមេរ៉ារបស់ Samsung Galaxy M10 នេះយើងឃើញថា13 megapixel ដែលមានកម្រិត aperture f1.9 បាទហើយមួយទៀតគឺ5 megapixel ដែលមានកម្រិត aperture f2.2 អាហ្នឹងជា depth sensor ណាបាទអញ្ចឹងកាមេរ៉ាអីមកល្មមហើយប៉ុណ្ណឹងបាទអញ្ចឹងខ្ញុំគិតថាវាមិនជាបញ្ហាទេកាមេរ៉ាទូរស័ព្ទ mid range ប៉ុណ្ណឹងយើងមិនអាចសុំល្អជាងហ្នឹងទេអញ្ចឹងខ្ញុំមិនត្អូញត្អែទេចំពោះកាមេរ៉ារបស់វាបាទអញ្ចឹងខ្ញុំសុំ Samsung គាត់ធ្វើម៉េច consider គេហៅថាពិចារណាទៅកន្លែងកម្លាំងម៉ាស៊ីនរបស់វាមនុស្សភាគច្រើនប្រើទូរស័ព្ទគឺគេលេងហ្គេមណាបងប្អូនបាទណា Samsung ណាប្រើបាទគឺគេធ្វើការលេងហ្គេមភាគច្រើនបាទលេងហ្គេមខ្លះផង
បាទអញ្ចឹងបើសិនជាប្រើដាក់កម្លាំងម៉ាស៊ីនល្អមកល្មមណាបើសិនជាប្រើអញដាក់ត្រឹមតែ Snapdragon 636អីក៏ល្អដែរណាក៏វាដាច់ពីពួក Redmi Note អីដែរណាតម្លៃប៉ុណ្ណឹងណាមកល្មមបាទអញ្ចឹងមិនវាដាច់ទេគាត់ថាវាស៊ីគ្នាមួយគេវាអាចប្រកួតប្រជែងមួយគេបានបាទប៉ុន្តែព្រោះឯងដាក់កម្លាំងម៉ាស៊ីនមួយនេះយើងឃើញថាវារៀងស្ទើរបន្តិចណាលេងបានហ្គេមប៉ុន្តែពិតជាពិបាកណាបងប្អូនបាទអញ្ចឹងខ្ញុំចង់និយាយថាអញ្ចឹងចំពោះកម្លាំងម៉ាស៊ីនរបស់វាខ្សោយបាទអញ្ចឹងគុណភាពនៃការថតវីដេអូរបស់ Samsung Galaxy M10 មួយនេះក៏ថតបានត្រឹម 1080 អូខេអញ្ចឹងកន្លែងហ្នឹងក៏ខ្ញុំមិនសុំរហូតដល់ 4K ដែរបាទប៉ុណ្ណឹងបានហើយណាកាមេរ៉ាខាងមុខពោះវាហ្នឹងបាទ5 megapixel អូខេ that's fine no problem ណាបងប្អូនបាទយើងមានរុន 3.5 mm បាទក៏នៅតែមានកន្លែងហ្នឹងមាន Bluetooth 4.2 អូខេក៏មិនជាបញ្ហាដែរយើងមាន GPS យើងមាន Wi-Fi យើងមាន radio យើងមាន micro USB អូខេក៏មិនបញ្ហាដែរកន្លែងហ្នឹងណាព្រោះតម្លៃយើងធូរថ្លៃបាទអញ្ចឹងខ្ញុំអត់មានអីត្អូញត្អែខ្លាំងទេក្រៅពីហ្នឹងណាគឺខ្ញុំត្អូញត្អែគេហៅខ្ញុំ complain ទៅលើ2ចំណុចបាទអញ្ចឹងចំណុចទី1គឺទៅលើ processor របស់វាចំណុចទី2គឺទៅលើអេក្រង់បាទ resolution បាទបងប្អូនឃើញហើយ 720p អូខេបាទអញ្ចឹងមិញនេះគឺខ្ញុំធ្វើការ live ដោយសារវា error ពេកបងប្អូនខ្ញុំបានលុបវីដេអូ live ខ្ញុំចោលបាទអញ្ចឹងខ្ញុំចង់និយាយថាបើសិនជាប្រើចង់ទិញទូរស័ព្ទមួយនេះអូខេដូចខ្ញុំនិយាយមិញណាលោកតាបងប្អូនជា fan របស់ Samsung បាទតែបើសិនជាបងប្អូនចង់សួរខ្ញុំថាធៀបជាមួយនឹង Redmi Note 7 ធៀបជាមួយនឹង Asus ZenFone Max Pro M2 ធៀបជាមួយនឹង Realme 2 Pro ខ្ញុំគិតថាទូរស័ព្ទទាំងនោះប្រហែលជាល្អជាងណាដោយសារកម្លាំងម៉ាស៊ីនគេល្អជាងហើយកាមេរ៉ាគេក៏អាចល្អជាងក៏ថាបានអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តបាទអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិន Peace out